ភ្នំម្ដុំភ្នំក្រាំងដីមាស ខេត្តកំពង់ឆ្នាំងបងប្អូនកាលថ្ងៃបុណ្យអុំទូកបានឆ្លៀតបានទៅលេងនៅខេត្តកំពង់ឆ្នាំងមួយថ្ងៃបងប្អូនចាដោយសារបងបងក៏ចង់ទៅទិញត្រីឬសូថាកាលនោះមានត្រីច្រើនតែដល់ពេលទៅខកម៉ោងរៀងថ្ងៃអត់បាននេះបងប្អូនអត់បានត្រីទេទៅវិលល្ងាចតែមានអារម្មណ៍ថាប្លែកភ្នែកប្លែកអារម្មណ៍បងប្អូននេះទៅដល់កន្លែងអឺអឺទីរួមខេត្តបងប្អូននេះនៅខាងហ្នឹងយើងមើលទៅឃើញភ្នំនាងកង្រីភ្នំនាងកង្រីគឺនៅលើកោះបងប្អូនណាឲ្យគ្រាន់តែទៅដល់មានអារម្មណ៍ថាស្រស់ស្រាយដោយសារស្រុកកណើតខ្ញុំនៅនៅទន្លេដែរដល់ពេលទៅដល់កន្លែងនោះខ្យល់ហើយហើយមើលទៅមានទឹកមានអីមានភ្នំអីចឹងទៅខ្ញុំចូលចិត្តណា តែទៅបញ្ញាបញ្ញាប់ដោយសារល្ងាចហើយចុះបានតែមួយផ្លែតថតនឹងថតរៀងបញ្ញាបញ្ញាប់ពេកបងប្អូនដោយសារបញ្ញាប់ឡើងឡានយប់ហើយត្រឡប់មកផ្ទះវិញអូយពេញចិត្តមែនតែនគឺថាមានអារម្មណ៍ថាដូចស្រស់ស្រាយដូចឆ្លាស់មុខឆ្លាស់មាត់ដល់បងប្អូនដោយសារស្រុកខ្ញុំនៅទន្លេដែរដល់ពេលឃើញអញ្ចឹងចូលចិត្តទៅចា។